ជួស្រីមិត្តព្រះកពីអ្នកពិបាកនឹងជឿលើព្រះដោយសារអ្នកមិនអាចមើលឃើញឬប៉ះទ្រង់ជាការប្រសើរណាស់ការសន្យាក្នុងខគម្ពីរពិសេសថ្ងៃនេះថាប្រសិនបើយើងស្វែងរកព្រះនោះយើងនឹងរកឃើញទ្រង់ទុតិយកថាចំពោះ4ខ29ចែងថានៅទីនោះអ្នករកគ្នានឹងស្វែងរកព្រះអម្ចាស់ជាព្រះរបស់អ្នកប្រសិនបើអ្នកស្វែងរកព្រះអង្គយ៉ាងអស់ពីចិត្តអស់ពីព្រលឹងនោះអ្នកមុខជាឃើញព្រះអង្គមិនខាននៅទីនេះលោកម៉ូសេកំពុងតែនិយាយទៅកាន់ជនជាតិអ៊ីស្រាអែលហើយប្រវាពួកគេប្រឆាំងទៅនឹងការថ្វាយបង្គំរូបព្រះការថ្វាយបង្គំព្រះគឺជាការថ្វាយបង្គំវត្ថុឬព្រះក្លែងៗជាជាងថ្វាយបង្គំព្រះពិតតែមួយទោះបីជាព្រះជាម្ចាស់បានរំដោះប្រជាជនអ៊ីស្រាអែលពីទេសភាពនៅក្នុងប្រទេសអេស៊ីបក៏ដោយក៏ប្រជាជនឆាប់ភ្លេចនៅអំពើល្អទាំងអស់ដែលទ្រង់បានធ្វើសម្រាប់ពួកគេពួកគេបានងាកចេញពីព្រះដ៏មានប្រសិទ្ធភាពធ្វើរូបព្រះដោយដៃរបស់គេហើយជ្រើសរើសថ្វាយបង្គំព្រះនោះជំនួសវិញប៉ុន្តែលោកម៉ូសេបានធានាពួកគេថាប្រសិនបើពួកគេងាកចេញពីការថ្វាយបង្គំរូបព្រះដែលធ្វើពីឈើនិងថ្មហើយស្វែងរកព្រះពិតតែមួយនោះទ្រង់នឹងគង់នៅទីនោះសម្រាប់ពួកគេដូច្នេះហើយកុំឲ្យវង្វេងនឹងរឿងទាំងអស់ក្នុងលោកផ្ទុយទៅវិញចូលស្វែងរកព្រះអម្ចាស់ដ៏ពិតមួយដោយអស់ពីចិត្តនិងផលិតរបស់អ្នកចុះទ្រង់សន្យាថានឹងរកឃើញទ្រង់ដើម្បីដឹងបន្ថែមអំពីការស្វែងរកព្រះសម្លេចនិង Subscribe ជុំប្របុក Cambodia លាសិនហើយមិនមើល bye bye.